្បត្តិប្តីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហេសនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅលោកជំទាវកិតិប្រតិបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានលោកជំទាវអស់លោកលោកស្រីបងប្អូនជនរួមជាតិជាពិសេសយុទ្ធជនពិការដែលមានវត្តមាននៅក្នុងឱកាសនេះជាទីមេត្រីថ្ងៃនេះខ្ញុំមានការខ្ញុំមានភារកិច្ចរីករាយដែលបានមកចូលរួមសម្ពោធដាក់ឲ្យប្រើប្រាស់នៅមជ្ឈមណ្ឌលអភិវឌ្ឍយុទ្ធជនពិការ317គូលែនខេត្តសៀមរាបរបស់យើងនេះជាដំបូងនេះអនុញ្ញាតឲ្យខ្ញុំបានលើកឡើងបន្តិចថាហេតុអ្វីបានជាត្រូវជ្រើសរើសថ្ងៃអាទិត្យទី31ខែកក្កដាធ្វើជាថ្ងៃសម្ពោធដាក់ឲ្យប្រើប្រាស់នៅមជ្ឈមណ្ឌលនៅភ្នំកលែងនៅកលែងរបស់យើងនេះនៅសៀមរាបរបស់យើងនេះខ្ញុំបានតេតងសួរឯនឹងនាយឧត្តមសេនីយ៍ទៀតបានរដ្ឋមន្ត្រីក្រសួងការពិជាតិហើយដែលទទួលបន្ទុកនៅក្នុងការដឹកនាំការអភិវឌ្ឍគម្រោងមួយនេះបានបញ្ជាក់ថាដោយសារយើងដាក់ឈ្មោះថាមជ្ឈមណ្ឌល317មកដូច្នោះគឺយើងប្រើប្រាស់ដែលយកថ្ងៃទី31ខែ7នេះសម្ពោធតម្រង់គឺវាគ្រប់តាមទម្លាប់របស់យើងកាលពីមុនមកយើងតែងធ្វើដូច្នោះខ្ញុំនៅចាំបានថានៅពេលដែលបង្កើតកងទួលធំ196ហើយដែលអមាញ់មាញ់មានយុទ្ធជនពិការនៅកងពល196ដោយសារតែយើងបានបង្កើតវានៅថ្ងៃទី19ខែ6យ៉ាងនេះជាទម្លាប់មួយរបស់យើងផងដែរដែលថ្ងៃនេះយើងយកថ្ងៃអាទិត្យគួរតែមន្ត្រីរាជការរបស់យើងបានទទួលការសម្រាកប៉ុន្តែបានមកចូលរួមនៅទីនេះខ្ញុំពិតជាមានការរីករាយដោយសារមណ្ឌលនេះបានចេញជារូបរាងហើយថ្ងៃនេះយើងសម្ពោធដាក់ឲ្យប្រើប្រាស់ប៉ុន្តែជាមួយនោះក៏នឹងមានជំហានបន្តទៅមុខទៀតច្រើនជាងអ្វីដែលយើងបានធ្វើពីមុនជាពិសេសគឺលំនៅឋានតាក់ទងជាមួយនឹងកម្រងការនៅពេលខាងមុខខ្ញុំសូមយកឱកាសនេះដើម្បីថ្លែងជូននូវការអរគុណនិងកោតសរសើរចំពោះឯកឧត្តមអបនិយោរដ្ឋមន្ត្រីទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិក៏ដូចជាគណៈកម្មការសាងសង់ដែលធ្វើឲ្យសម្រេចនៅកិច្ចការនេះឡើងមិនមែនជាការចៃដន្យទេដែលយើងបានរៀបចំនៅគម្រោងមួយបែបនេះនោះគឺប្រើចេញពីការគិតគូរលើបញ្ហាទាំងឡាយដែលទាក់ទងជាមួយនឹងសំណាញ់សុវត្ថិភាពសង្គមដែលជារបៀបវារៈគោលនយោបាយថ្មីរបស់គណៈបកប្រជាជនកម្ពុជាដែលបានអនុវត្តតាំងពីចុងអាណត្តិទី3រហូតមកដល់ពេលនេះផ្ដើមចេញពីគោលនយោបាយនេះយើងបានគិតពិចារណាអំពីជំហានដំបូងចាប់ផ្ដើមពីយុទ្ធជនពិការនៅមណ្ឌល7317នៅជើងស្វាយពេលនោះខ្ញុំនិងភារកិច្ចរបស់ខ្ញុំដែលជានិច្ចកាលមួយឆ្នាំក៏ទៅម្ដងឬពីរដងហើយយើងបានឧបត្ថម្ភនៅទីនោះបញ្ហាចោលឡើងនៅត្រង់ថាតើបន្ទាប់ការបរិះនៅត្រឹមតែពីអ្នកប្រិយប្រពន្ធវាមិនចំណោទទេក៏ប៉ុន្តែចំណោទនៅត្រង់ថានៅពេលដែលមានកូនហើយកូននោះធំឡើងទៅទៀតតើការពឹងពាក់របស់ពួកគេអាស្រ័យទៅលើអ្វីនេះជាចំណុចចាប់ផ្ដើមនៃការពិចារណាបន្ទាប់ពីនេះយើងក៏ត្រូវចាប់ផ្ដើមរៀបចំដើម្បីធ្វើឲ្យមានឡើងនៅរបៀបពង្រាយនិងជីវិតរបស់យើង
ដែលចាប់ប្រើពីតកែងកោះស្លាកជាគម្រោងមុនមិនមាញ់មិញក្នុងពេលដែលខ្ញុំដើរសួរជួសុខទុក្ខនេះខ្ញុំមិនបានសួរអ្វីច្រើនទេខ្ញុំសួរកូនប្រមាណមានអ្នកដែលតិចជាងគេដែលខ្ញុំចាប់ប្រើសួរមានចាប់ពីកូន2រហូតដល់កូន7តាមណាវកូនចាណាណាគូវណ្ណាខ្លះក៏ដើរលេងគេមើលទូទួគេដើរលេងដើរអីទៅត្រឡប់មកផ្ទះវិញទៅមាននេះទៅណាមិនងំខូចទេប៉ុន្តែរឿងវាគ្រប់គ្រងមានអញ្ចឹងអាឡូហើយមិនទេសួរបងបងណាណាពីការថាណាដាច់ជើងទៅវិញទៀតសួរតែប្រពន្ធមានមានណែដូចថាមានគេធុញត្រាប់ជាមួយយើងនេះថាអត់ដីអត់ដីអញ្ចឹងមានអ្នកខ្លះមានទាំងកូនហើយមានទាំងចៅទៀតអញ្ចឹងបញ្ហាចោតឡើងនៅទីនេះតើយើងដោះស្រាយបញ្ហាអារឿងបញ្ហាដោះស្រាយរបស់អំពីយុទ្ធជនឬយុទ្ធជនពីការនោះអណាយឬគូសានោះវាមិនលម្អតាមទេលម្អវាលម្អហើយក៏ប៉ុន្តែបន្តពីនោះទៅអត់ពីឪពុកម្ដាយតើកូននេះបានអ្វីដូច្នេះហើយបានជាយើងមានកំណត់ពី5តកតងនឹងការអភិវឌ្ឍជំហានដំបូងនៅឯតកែងកោះស្លាដែលមកដល់ពេលនេះនៅទីនោះគឺបានចូលទៅរស់នៅចំនួនផ្ទះនិងគ្រូពេទ្យ15គ្រួសារហើយដែលតំបន់តកែងកោះស្លាคล้ายទៅជាមជ្ឈមណ្ឌលប្រមូលព្រំដោយនៅទីនោះមានទាំងសាលារៀនថ្នាក់បឋមអនុវិទ្យាល័យនិងវិទ្យាល័យខ្ញុំក៏មានមហិច្ឆតានឹងកសាងតំបន់នេះឲ្យคล้ายទៅជាតំបន់ដែលมันក្រំតែអភិវឌ្ឍជនពិការប្រមាណ100គ្រួសារប៉ុណ្ណោះទេក៏ប៉ុន្តែយើងមានគោលដៅច្បាស់លាស់និងធ្វើឲ្យតំបន់របស់យើងនេះទៅជាចំណុចប្រមូលផ្ដុំនៃការកសាងធនធានមនុស្សនៅតំបន់នេះផងដែរសាលាបឋមសិក្សាទៀបបាញ់សែនជ័យគឺថ្ងៃអនាគតនឹងបង្កើតនៅពេលខាងមុខទៅជាអនុវិទ្យាល័យហើយបន្តទៅទៀតអាចនឹងคล้ายទៅជាវិទ្យាល័យហើយនឹងឈានទៅរកការរៀបចំនៅសាលាបណ្ដុះបណ្ដាលបច្ចេកទេសលើមូលដ្ឋាននេះការកសាងមជ្ឈមណ្ឌលជនពិការនៅខេត្តសៀមរាបនៅក្នុងស្រុកបាក្រមរបស់យើងនេះនៅភូមិកពូលឃុំបលាំងស្រុកបាក្រមខេត្តសៀមរាបមិនមែនក្រំតែជាទីតាំងប្រមូលផ្ដុំយុទ្ធជនពិការនៅដាច់ដោយឡែកទេប៉ុន្តែប្រជាពលរដ្ឋដែលរស់នៅតាមក្បែរខាងភូមិនៅជាប់ជាមួយនេះគុំជាប់ជាមួយនេះនឹងទទួលផលប្រយោជន៍ពីមជ្ឈមណ្ឌលនេះហើយណាស់ក្នុងវិស័យអប់រំនិងវិស័យសុខាភិបាលខ្ញុំសូមផ្ដល់អនុសាសន៍ឲ្យការរៀបចំតំបន់នេះប្រើប្រាស់ពលកម្លាំងបច្ចេកទេសក្នុងកម្រិតដែលមានដែលយើងអាចធ្វើទៅបានហើយផ្នែកសុខាភិបាលវិញក្រសួងសុខាភិបាលក៏3ត្រូវធ្វើតំបន់នេះឲ្យទៅជាមន្ទីរពេទ្យបងឯកដែលផ្ដល់មិនក្រំតែប្រមាណ100គ្រួសារឥឡូវទៅនឹងមានជាង100ទេប៉ុន្តែយើងនឹងដាក់មកចំនួនប្រមាណជា200គ្រួសារបន្ថែមទៀតមិនតែជាង200គ្រួសារបន្ថែមទៀតបន្តទៀតខ្ញុំនឹងប្រកាសជូនអំពីផែនការបន្តយ៉ាងណានោះហេដ្ឋារចនាសម្ព័ន្ធផ្នែកផ្លូវថ្នល់បើយើងទៅលើរបាយការណ៍របស់អាដាមនាងផាតដែលជាអ្នកដឹកនាំអនុវត្តនៅកម្ពុជានេះយើងបានសាងសង់នៅផ្លូវចំនួនរហូតទៅដល់44គីឡូម៉ែត្ររួចសែទាំងហើយដើម្បីបានមកដល់ទីនេះ44សរុប44គីឡូម៉ែត្រផ្លូវក្រៅគ្រួសារដែលបានចំណាយថវិកាគឺ
อันนี้คือตึงกับโรงชนามปีปอนด์ดับปีปันได้ขนมชนามปีปอนด์ดับปีปอนด์ดับมวยคือเชียงกับใบปอนด์เลียนเรียบ้านจะเก่งไงเชียงตีเลียนดอลลาร์สหรัฐอเมริกาได้จำนายได้กระซุ่มอะพิวัตเชื่อมบอดยุคมันเครื่องจูบไอ้ดำเชียร์สปารานเนอร์ไอ้กับวงทัดเนอร์ไอ้สาธิณารัตน์ก็เลยกับบ้านบังเชียอัมปีกาเตรียมเรียบช่ำดำใบจีสระใบกับลายเซียงที่ได้ชี้สมรมโปรหรือบ่ตีตังนี่หายแต่ตรดักบรรโจเตอร์ขนมกาอานวัดในชั้นปีปอนด์ดับปีไอ้เหล่านี้ยืนมันอาชีพต่อที่จะมาได้บทพลิกจีเตอร์วิจัยเตอร์ยังได้คือจะปรามจีในขนมชั้นปีปอนด์ดับปีมันนั่งเชื่อมบรรเจาะเอาปีจมวันนี้เชื่อมก็ส่งเอาสักซาโปรจมไงเพลย์เชื่อมจีเอาบานมันตีเพลย์หกปุ๊บตึ้งโจลม้าไปโดยจะเชียงมากระโหลดดีเลิกเองติงตุยหายกัดมาปีตะไนโจมาได้ตะไนเวทโดยชี้ท้าไปจะปีกโลเดียวจ้ะตอนได้ตัวสู้โซบรินโซบรินแต่เชี่ยบุปเปิลกับโลฮะเชี่ยบุปเปิลกับโลก้อนมือจะว่าเขาไม่เกี่ยวกับก้อนฮะเชี่ยบุปเปิลกับโลหันนั่งมาไปยืนชี้ลื้อไงลามยืนลื้อหน่อยเจ้ខ្ញុំចង់ឲ្យមានការចាក់កស៊ូចេញពីផ្លូវ67ហើយភ្ជាប់ចូលមកក្នុងមណ្ឌលរបស់យើងនេះយ៉ាងប្រជាពលរដ្ឋច្បាស់ជាឃើញថាតំបន់នេះមិនមែនជាតំបន់ឯកោទេគឺជាតំបន់ដែលចងភ្ជាប់រវាងយុទ្ធជនពីការដែលរស់នៅក្នុងតំបន់នេះជាមួយនឹងប្រជាជននៅក្បែរខាងនេះដែលទទួលផលប្រយោជន៍ពីហេដ្ឋារចនាសម្ព័ន្ធទាំងឡាយដែលបានផ្ដល់សម្រាប់មណ្ឌលនេះជាមួយនឹងប្រជាជននៅជិតខាងទាំងគណៈគុំដឹកជូនទាំងវិស័យអប់រំវិស័យសុខាភិបាលហើយអាចនឹងវិស័យដទៃទៀតរួមមានការផ្គត់ផ្គង់ទឹកដែលចេញពីតំបន់នេះផងដែរយ៉ាងទេខ្ញុំគិតថាទាំងយុទ្ធជនប្រុសយុទ្ធជនមិនមែនជាអ្នកដែលនៅឋានដោយឡែកនោះទេយុទ្ធជនទាំងអស់នេះនាយទាហាននាយទាហានរងពលទាហានទាំងអស់នេះគឺជាកូនចៅរបស់ប្រជាជនការតស៊ូរបស់ពួកគេដើម្បីផលប្រយោជន៍ដើម្បីជីវិតរបស់យើងទាំងអស់គ្នាវាជាភពសំណាងរបស់ប្រទេសរបស់យើងដែលយើងបានបញ្ចប់សង្គ្រាមតាមនយោបាយឈ្នះឈ្នះកាលពីឆ្នាំ1998ខ្ញុំប៉ាន់ប្រមាណថាបើសិនជាយើងមិនអាចបញ្ចប់សង្គ្រាមផ្ទៃក្នុងខ្លួនឯងពីឆ្នាំ1900ចុងឆ្នាំ1998រហូតមកដល់ពេលបច្ចុប្បន្ននេះសង្គ្រាមបន្តក្នុងរយៈពេលប្រមាណជា13ឆ្នាំក្រោយសួរថាតើអ្នកស្លាប់និងអ្នករបួសនឹងមានប្រមាណទៀតនេះជាចំណុចដែលមិនមែនគ្រាន់តែបញ្ហាយុទ្ធជនឬបញ្ហារាជរដ្ឋាភិបាលទេក៏ប៉ុន្តែប្រជាពលរដ្ឋកម្ពុជាខ្លួនឯងក៏អាចដឹងអំពីតម្លៃនៃសន្តិភាពដែលយើងរកសន្តិភាពនឹងការបង្រួបបង្រួមជាតិដែលយើងរកបានទាំងលំបាកលំបិននេះដែលចាំបាច់ត្រូវការពីបើសិនជាសង្គ្រាមកើតបន្តពីឆ្នាំ98រហូតដល់ឆ្នាំ2011សួរថាតើជីវិតមនុស្សប្រមាណបានស្លាប់និងជីវិតមនុស្សប្រមាណទៀតដែលរងរបួសដែលពីកើតនេះក្រំតើយើងកើតសង្គ្រាមជ័យដែររវាងកម្ពុជានិងថៃក៏មានយុទ្ធជនពលីនិងយុទ្ធជនពិការមួយចំនួនថែមទៀតដូច្នេះសង្គ្រាមមិនមែនជាជម្រើសល្អសម្រាប់ប្រជាពលរដ្ឋណាមួយទេវិធីបញ្ចប់សង្គ្រាមនៅកម្ពុជាតាមរយៈនយោបាយឈ្នះឈ្នះបានផ្ដល់លទ្ធភាពឲ្យយើងទាំងអស់គ្នាអាចមកអង្គុយជុំគ្នានៅទីនេះកាលពីសម័យមុនឆ្នាំ98សួរថាមកជុំគ្នានៅទីនេះស្រួលទេក្របកម្លាំងផ្លោងផ្លោងអត់រត់អត់បានទេហើយប្របាក់នឹងមកផងប្របាក់នឹងមកផង
ហើយផ្លូវនេះដូចជាបើតម្រង់ទៅទិសវងវែងទិសខាងណាព្រោះអានេះបើយើងដាក់ត្រីវិស័យតម្រង់ទៅអាកានេះដែរត្រីវិស័យវាមាននៅក្នុងទូរស័ព្ទហ្នឹងស្រាប់ព្រោះម្យ៉ាងដែរស្រុកគេឥឡូវសម័យនេះហើយអានេះទៅចំតកើតណាលំវែងទៅហ្នឹងណាអ្ហានៅខាងជើងហ្នឹងណែអានេះអូអានេះទៅតំបន់អេសានហ្នឹងមកហ่าអានេះយើងចិត្តប្រទេសស្រីប៉ុន្តែផ្លូវហ្នឹងផ្លូវហ្នឹងឡើងទៅលោកវិញផ្លូវ67ផ្លូវ67អញ្ចឹងទេនេះជាចំណុចដែលសូមបញ្ជាក់តក្កិនជាមួយនឹងរឿងប្រជាពលរដ្ឋដែលរស់នៅជិតខាងនេះហើយអ្នកដែលនៅក្នុងមណ្ឌលនេះមិនត្រូវមានរបងខណ្ឌណាមួយផ្ដាច់ចេញពីគ្នាថាអញសិទ្ធិពួកយោធាកូនរៀនរបស់អញកូនចៅរបស់អញហើយមិនហើយប្រជាពលរដ្ឋដែលរស់នៅជិតខាងមកប្រើសេវាសុខាភិបាលឬប្រើសេវាអប់រំក្នុងតំបន់នេះទេអត់មានចំណងដាច់ចេញពីគ្នាទេយើងសូមបញ្ជាក់ជូនបញ្ហានេះខ្ញុំសូមយកឱកាសនេះដើម្បីបញ្ជាក់ថាយោងតាមរបាយការណ៍របស់ឯកឧត្តមនាយឧត្តមស្រីនាងផាតរដ្ឋលេខាធិការក្រសួងការពារជាតិដែលបានទទួលបទបញ្ជាពីឯកឧត្តមនាយឧត្តមស្រីទៀបបាញ់ឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងការពារជាតិបានជំរាបរាយការណ៍ជូនពីទីរបស់យើងរួចហើយយើងបានខិតខំធ្វើឥឡូវបាននិយាយពីរឿងអ្នកដែលចូលពាក់ព័ន្ធនៅក្នុងតំបន់នេះគឺមានរួមមានក្រសួងអភិវឌ្ឍជនបទដែលបានធ្វើនៅក្នុងកិច្ចការតាក់ទងនឹងហេដ្ឋារចនាសម្ព័ន្ធផ្លូវនិងផ្នែកមួយចំនួនទៀតតាក់ទងនឹងបញ្ហាទឹកបញ្ហាទឹកឥឡូវទឹកនៅទីនេះវាស្រួលជាងបើប្រៀបធៀបទៅគឺតកែនកោះស្លាលំបាកជាងនេះលំបាកជាងនេះប៉ុន្តែទឹកនៅទីនេះលើថាប្រកោដល់ផ្ទះមកលំអដល់ផ្ទះប៉ុន្តែឲ្យអរិយាប្រើតែ15ម៉ែត្រគីទេលើទី15ម៉ែត្រគីទៅចេញធានការបដិភិកប៉ុន្តែមានកុំតើអត់មានកុំតាទៀតអើមានកុំតាតន្តើតន្តើប្រើ15ម៉ែត្រគីក្នុងមួយខែនេះល្មមហ្នឹងយើងទៅមុជអីណាច្រើនពេកអើហើយក្រសួងអភិវឌ្ឍជនបទត្រូវបន្តក្នុងការងារដែលនៅសេសសល់រួមមានការជីកស្រះ3ជីកស្រះ3ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏បានផ្ដល់នៅទីនេះទាំងកូនឈើហើយជាពិសេសគឺតាក់ទិនជាមួយនឹងការចិញ្ចឹមត្រីម្សិលមិញអាដាមនៅធួកក៏បានជួបហើយបាយជាមួយគ្នាម្សិលមិញនេះហើយក៏សូមប្រាប់ប្រជាពលរដ្ឋនៅខេត្តសៀមរាបផងដែរប្រមាណថ្ងៃនេះគឺមានការប្តឹងទៅអាដាមទៀបបាញ់ហើយចុះតាមសារព័ត៌មានស្ដីអំពីការប្រាច់មុខខាងកូនកពើថាឈ្មោះមានការប្រាច់មុខឥឡូវសូមបញ្ជាក់ទៅតែម្ដងទៅអត់មានអ្នកណាមានសិទ្ធិប្រាច់មុខទេស្រុកខ្មែរសេដ្ឋកិច្ចផ្សារសេរីដូច្នេះប្រជាជនចង់លក់ឲ្យអ្នកណាជាសិទ្ធិរបស់ប្រជាពលរដ្ឋស៊ីសងរឿងតថ្លៃត្រូវគ្នានេះឲ្យក្រសួងធនធានណារដ្ឋបាលជលផលបានចេញប្រកាសឲ្យតែខ្ញុំប្រកាសជួយថែមណាគ្រប់ទីកន្លែងគ្មានអ្នកណាមានសិទ្ធិប្រាច់មុខទេអត់មានសិទ្ធិប្រាច់មុខទេសូមបញ្ជាជនជឿជាក់ពលរដ្ឋសេដ្ឋកិច្ចទីផ្សារហើយយើងនាំគ្នាទៅហើយធ្វើតលដល់6អ្នកទៅទិញអាហ្នឹងបានមានសិទ្ធិលក់ឲ្យអ្នកផ្សេងអត់បានរួចដល់6អ្នកទៅទិញទិញប្រកាសថ្លៃបរោយយើងទៅអត់ទេ6អ្នកដកខ្លួនថយចេញសូមជឿដេញថ្លៃជាមួយគេទៅនេះកុំអាងបានអានឯងណាអានឹងវារឿងចេះអាដាមសោះគេក្រសួងមហាផ្ទៃបានចេញនៅការទទួលស្គាល់មួយនៅសមាគមចិញ្ចឹមកពើប
ប៉ុន្តែក្រសួងមហាផ្ទៃអត់មានកំហុសព្រោះគេបង្កើតសមាគមចិញ្ចឹមក្រពើអញ្ចឹងទេដល់បានអារែងសមាគមចិញ្ចឹមក្រពើនឹងមកគេបង្ខំឲ្យរាប់រយគ្រួសារទៀតចូលជាសមាជិកសមាគមដល់គេរងចូលអត់ព្រមឲ្យគេលក់កូនក្រពើទៅណាត្រូវតែលក់ក្រពើឲ្យអ្នកហ្នឹងហើយអ្នកហ្នឹងទៅសុំលីសងបានពីក្រសួងកសិកម្មនាំចេញកូនក្រពើ 35,000 ក្បាលដល់រកទិញកូនក្រពើមិនបានទៅសម្លត់គេកុំឲ្យលក់អញ្ចឹងការពុតអត់តាន់មានផ្លូវច្បាប់អីទាំងអស់តែគាត់ដើរធ្វើអញ្ចឹងអញ្ចឹងទេអាហ្នឹងអត់មានខុសអីពីក្រសួងមហាផ្ទៃទេព្រោះយើងទទួលស្គាល់តែគាត់សមាជិកគាត់មាន6នាក់ដល់6នាក់ហ្នឹងគាត់មានសិទ្ធិដើរផ្ដាច់មុខណាវាឆ្ងាញ់ក្រាស់អញ្ចឹងទេខុសហើយអញ្ចឹងខ្ញុំជួយបញ្ជាក់តែម្ដងទៅណាសមាគមបង្កើតឡើងអ្នកណាគេចូលចូលគេមិនចូលហីកុំបង្ខំឲ្យគេចូលនៅកន្លែងហ្នឹងកុំបង្ខំឲ្យគេចូលនៅកន្លែងហ្នឹងអានេះនិយាយទៅវិញចោះឲ្យថាមកដល់សៀមរាបមានរឿងកូនក្រពើហ្នឹងហើយជីឡានមកតាមផ្លូវឃើញហើយតាមមកដល់នេះដាក់ចំណងជើងថាប្រជាពលរដ្ឋចិញ្ចឹមក្រពើនឹងដាក់ពាក្យបណ្ដឹងទៅនាយឧត្តមសេនីយ៍ទៀបបាញ់ព្រោះទៀបបាញ់ប្រធានក្រុមការងារខេត្តសៀមរាបវាចោមមកកន្លែងហ្នឹងមកអញ្ចឹងមន្ត្រីកសិកម្មមន្ត្រីរដ្ឋបាលជលផលអីអ្នកណាគេសុំច្បាប់ឲ្យគេទៅណាបើទៅតែយ៉ាងហ្នឹងតម្លៃពិតតាមគេចុះផ្សាយតម្លៃពិតមកកូនក្រពើក្បាលមកក្បាល27ដុល្លារតែសមាគមទៅទិញឲ្យគេ20ទៅមិនគេលក់ទៅមិនគេលក់អញ្ចឹងកម្ពុជាអត់មានរឿងប្រែកមុខទេណាអត់មានរឿងប្រែកមុខទេអាហ្នឹងព័ត៌មានរុស្ស៊ីរបស់យើងយើងធ្លាប់ហើយយើងធ្លាប់ហើយនៅទីនេះអ្វីដែលគួរចាប់ចិត្តគឺនៅបញ្ហាយុទ្ធជនពិការទៅនឹងមករស់នៅទីនេះមានតែ 120A 115 គូសាទេក៏ប៉ុន្តែក្រសួងកសិកម្មរដ្ឋបាលជលផលអាដាមនៅពួកបានជួយជីកស្រះដល់150ស្រះចេញចំដៃហើយសូមអពាលសូមប្រាប់ថាបើសុំបើចង់ទទួលទៀនត្រីអណ្ដែងសូមអញ្ជើញមកមណ្ឌល317គូលេនកន្លែងនេះសំបុកត្រីណែនដែលផ្ដល់លទ្ធភាពឲ្យបើនៅខាងនោះសុំទៅតកែនរបស់ស្លាព្រោះកន្លែងពេលខ្លះត្រីណែនខែហ្នឹងអត់ត្រូវទេមាននៅកន្លែងចំណាចំចំនេះគឺតែជាការបង្កើនប្រាក់បង្កើនប្រាក់ចំណូលសម្រាប់ក្រសួងអប់រំក៏បានចូលមកក្នុងតំណែងតំណងលើរឿងនេះដែលជួយទៅផ្ដល់ឲ្យសម្រាប់បញ្ហាតាក់ទងជាមួយនឹងសាលាបឋមសិក្សាទៀបបាញ់សែនជ័យគូលែនហើយឈ្មោះសាលានេះគឺមិនខុសពីទូងរបស់គាត់ទេទៀបបាញ់សែនជ័យអីអានោះកំពូលទៀបបាញ់សែនជ័យហ្នឹងឯណាគឺសាលាបឋមសិក្សាទៀបបាញ់សែនជ័យហើយខ្ញុំសង្ឃឹមថានឹងคลายទៅអនុវិទ្យាល័យទៀបបាញ់សែនជ័យតតទៅទៀតនឹងคลายទៅជាវិទ្យាល័យទៀបបាញ់សែនជ័យណាពួកយើងមានលទ្ធភាពនឹងធ្វើបែបនេះមានលទ្ធភាពនឹងធ្វើបែបនេះក្រសួងអប់រំយុវជននិងកីឡាត្រូវបង្កលក្ខណៈសម្បត្តិបន្តទៅទៀតដើម្បីឲ្យយើងរៀបចំបណ្ដាញផ្លូវឯមានសម្រាប់ចូលមកប្រតិបត្តិការអាននៅក្នុងអរិញដំណើរការសាលានេះនៅក្នុងសាលានេះសូមនិយាយឲ្យហើយតកថងនឹងបញ្ហាហ្នឹងគឺថាអាដាមបណ្ឌិតសាសមីនឹងរៀបចំដាក់អំពូលពន្លឺព្រះអាទិត្យ8អំពូលដើម្បីបំភ្លឺទីធ្លាសាលាណាអានោះគឺឯណាសាធមីខាងនេះរៀបចំដាក់8អំពូលអញ្ចឹងទេសាលារៀនរបស់យើងទីចាត់ការនឹងសាលារៀនយើងមានអំពូលពន្លឺព្រះអាទិត្យនេះដើម្បីបំភ្លឺសម្រាប់ឲ្យក្មួយក្មួយនឹងអាចទៅជួបជុំគ្នាអានសៀវភៅឬជួបជុំណាកុំប៉ុណ្ណឹងកុំលេងជួបជុំលេងដាវសំរាយទៅណាតែវាខ្ញុំមិនសល់មិនទៅតាទៅពេលថានៅនឹងមានក្រុមដាវសំរាយ
បញ្ញានឹងឥឡូវនេះត្រូវធ្វើយ៉ាងម៉េចភូមិនៅតកែមកស្លាក៏ដូចគ្នាភូមិនៅនេះក៏ដូចគ្នាត្រូវធ្វើភូមិគំរូតាមគោលការណ៍នៃគេតាមអីណែគោលដៅកំពុងអនុវត្តភូមិឃុំមានសុវត្ថិភាពកុំឲ្យកន្លែងនេះភូមិនេះក្លាយទៅជាភូមិដែលមានគ្រឿងញៀនមានក្មេងទំនើងមានអំពើហិង្សាមានលបែងស៊ីសងនិងមានអ្វីដែលជាសង្គមហាមគាត់ស្អប់ពួកអរិយគឺថាសាលាបឋមសិក្សានេះអរិយតកតំជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាក្រសួងសុខាភិបាលបានសម្រួលផ្ដល់របបថ្នាំពេទ្យដល់មណ្ឌលសុខភាពអំពីគោលរបបដែលក្រសួងការពារជាតិបានប្រឡោយយ៉ាងការងារដែលត្រូវបន្តនោះសូមបន្តតទៅទៀតហើយខ្ញុំសូមបញ្ជាក់ថាមណ្ឌលសុខភាពបំពាក់ផ្ទាំងកញ្ចក់មានអនុភាព300វ៉ាត់ថែមទៀតឥឡូវនេះគឺមានរួចហើយបុរសប៉ុន្តែវាខ្សោយខ្សោយកម្លាំងសម្រាប់បានដល់ម៉ោង9ម៉ោង10អីអស់ហើយហើយតើយើងថែមកញ្ចក់ថែមទៀតថែមកញ្ចក់ថែមទៀតដើម្បីឲ្យមណ្ឌលសុខភាពនេះអានោះគឺវាសំខាន់ជាងសាលាទៅទៀតណាអារៀងចាក់ពេងម៉ាស៊ីនវារឿងមួយហើយក៏បន្តែរៀងធំជាងទៀតកាយណោអាពេលដែលវាកំពុងតែដើរអាវាអស់ពេងអានោះរឿងមួយប៉ុន្តែប្រឆេះវាមិនឆេះគ្រូពេទ្យគាត់ចេះតែព្យាបាលមនុស្សទេគាត់មិនចេះព្យាបាលម៉ាស៊ីននេះរឿងនេះគឺច្បាស់អញ្ចឹងតែម្ដងអញ្ចឹងត្រូវបន្ថែមក៏ស៊ូសង្គមគិតយុវនិតិសម្បទាននិងអតីតយុទ្ធជនបានសហការជាមួយក្រសួងការពារជាតិជួយឧបត្ថម្ភសម្ភារៈប្រចាំថ្ងៃស្បៀងអាហារថាសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃនិងស្បៀងអាហារមួយលើកដំបូងជូនគ្រួសារយោធិននិងមួយនិមួយឥឡូវនិយាយអំពីការសហប្រនបត្តិការក្រសួងឧស្សាហក្រសួងការពារជាតិបានទំនាក់ទំនងជាមួយក្រសួងឧស្សាហកម្មរាយនិងធម្មពលស្វែងរកជំនួយឧបត្ថម្ភគុតគុំធម្មពលអគិសនីដល់គ្រួសារតាមរយៈកយការកូរ៉េកយការកូរ៉េនេះបានជួយនៅឯតកែនកស្លាហើយទៅជួយនៅតកែនកស្លាហើយឥឡូវនេះកំពុងតែរៀបចំនៅទីនេះដើម្បីដាក់បណ្ដាញសម្រាប់ប្រើអំពូលគេហៅបញ្ចូលអាគុយបញ្ចូលអាគុយព្រោះយុទ្ធជនរបស់យើងនេះគឺបានប្រើប្រាស់អាគុយសម្រាប់បំភ្លឺយ៉ាងទេសពថ្ងៃនេះដោយមិនតមានប្រហែលជាបងប្អូនយកទៅបញ្ចូលអាគុយដោយប្រើប្រាស់បងថ្លៃជាមួយនឹងម៉ាស៊ីននៅពេលខាងមុខយើងនឹងមានកន្លែងបញ្ចូលអាគុយដើរដោយពលិព្រះអាទិត្យដែលរៀបចំសម្រាប់ឲ្យយុទ្ធជនរបស់យើងនៅទីនេះក្រៅពីនោះមានការផ្នែកចម្រោះទឹកស្អាតអាមុននឹងចម្រោះបញ្ចូលទៅនឹងសិតតែចម្រោះរួចទេណាខាងទឹកស្អាតញ៉ាំផាត់អាទឹកស្អាតអាទឹកដែលបញ្ចូលទៅអាលើស្ទេនខ្ពស់ហ្នឹងអាហ្នឹងចម្រោះរួចហើយបានបញ្ជូនចូលទៅតាមផ្ទះបាទក្រៅប្រាស់បានបណ្ដៃឆ្លងកាត់ការចម្រោះសិនប៉ុន្តែមានកម្រោងដាក់ថែមនឹងកម្មវិធីចម្រោះទឹកស្អាតនេដូនេដូរបស់ជប៉ុនអញ្ចឹងមកទាំងកូរ៉េកាត់ដងនិងមកទាំងជប៉ុននិងមកទាំងជប៉ុនអំពីចំនួនសប្បុរសជននៅក្នុងនេះក៏បានបញ្ជាក់ផ្នែកក្នុងនោះខ្ញុំសូមយកឱកាសនេះក៏សូមថ្លែងអំណរគុណចំពោះក្រសួងការពារជាតិកងទ័ពរដ្ឋាភិបាលនិងប្រជាជនវៀតណាមដែលបានជួយមកដល់គម្រោងការរបស់យើងនេះដល់ក្នុងនោះគឺអាយដាមរដ្ឋមន្ត្រីការពារជាតិរបស់វៀតណាមក
ក៏បានមកទស្សនកិច្ចនៅមណ្ឌលនេះអាដាមសុងគួនថាំងរដ្ឋមន្ត្រីការពារជាតិហើយថ្ងៃនេះបានបញ្ជូនអនុរដ្ឋមន្ត្រីក្រសួងការពារជាតិវៀតណាមមានជីវិញបានមកចូលរួមក្នុងពិធីសម្ពោធរបស់យើងនេះហើយនាំមកជាមួយនៅអំណោយមួយចំនួនក្រុមហ៊ុនមាត់ហ្វូនដែលជាក្រុមហ៊ុនវិនិយោគមួយមកពីសាធារណរដ្ឋសង្គមនិយមវៀតណាមក៏បានជួយផ្តល់នៅថវិកាមួយចំនួនសម្រាប់ការសាងសង់ផ្ទះហើយថ្ងៃនេះឮថាគាត់នឹងនឹងក្រុមជួយតណាយដាក់ទៅតណាហើយក្រុមជួយឲ្យក្រុមដាក់ទូរស័ព្ទតាមផ្ទះទៅតណាទេមិញពួកគេយកមកក្រោយយើងពិបាកដែរនៃយើងឯកសារយើងមានតែប៉ុណ្្នឹងហើយគេមិនទៅសេបញ្ជូនទៅមុនហើយយើងបាត់ទៅតណាមាត់ហ្វូននឹងជួយផ្ដល់ជូនគ្រួសារកងទ័ពគ្រួសារយុទ្ធយោធិនពិការចំនួន115គ្រួសារនិងគ្រូបង្រៀនចំនួន6គ្រួសារសរុបចំនួន121គ្រួសារតាមផ្ទះនីមួយៗជូនទូរស័ព្ទដាក់លើតុកចំនួន1ភ្ជាប់ជាមួយទឹកប្រាក់ចំនួន2ដុល្លារក្នុងមួយខែអបអសាទរឯផងអាមានទូរស័ព្ទផើប៉ុន្តែទូរស័ព្ទហ្នឹងគេដាក់លើតុកណាគេដាក់លើតុកអត់មានឲ្យយើងប្រើអាហ្នឹងទៅក្រៅផ្ទះទៅអាទូរស័ព្ទចល័តហើយយើងហ្នឹងគឺថាមានអាទូរស័ព្ទដាក់លើតុកនោះអាហ្នឹងគឺទូរស័ព្ទខ្សែរបស់គេទូរស័ព្ទខ្សែរបស់គេព្រោះមាត់ហ្វូននឹងគាត់មាន16000គីឡូម៉ែត្រ16000គីឡូម៉ែត្រយើងគាត់អាចទាញភ្ជាប់មកយើងមានទូរស័ព្ទនឹងសម្រាប់ហៅឬក៏ហៅចូលមកដើម្បីតំណាក់តំណងជាមួយយើងអញ្ចឹងគឺបានទាំងយុទ្ធជនពិការនិងបានទាំងគ្រូសាទូគ្រូសានៅទីនេះក្រៅពីនេះនៅមានជំនួយដល់ទីទៀតដែលបានផ្ដល់មកទីនេះដែលខ្ញុំសូមយកឱកាសនេះថ្លែងនៅអំណរគុណជាមួយនឹងការចូលរួមទាំងអស់នៃអ្នកដែលបានចូលរួមមានតអ្នកចូលរួមធ្វើផ្ទះបើបងសរុបមកដល់ពេលនេះយើងចាយជាង$30,000សហរដ្ឋអាមេរិករួចទៅហើយហើយចាយធំជាងគេទៅលើហេដ្ឋារចនាសម្ព័ន្ធក្នុងនោះណាបើនិយាយពីទីអារាមក៏យើងបានបង្កើតហើយឃើញមិនដាក់ចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាមិនខឹមទទួលស្គាល់វត្តនឹងហើយគាត់ថាយើងត្រូវធ្វើនៅពេលក្រោយយ៉ាងណាឲ្យទៅតាមលំដាប់តែម្ដងពុទ្ធចក្រនិងអាណាចក្រផ្សារភ្ជាប់គ្នាហើយនៅទីវត្តនោះនឹងដាក់អំពូលចំនួន8អំពូលយ៉ាងយើងមានកន្លែងទីធ្លាអានេះមានកន្លែងនេះក៏មានអំពូលយ៉ាងអធិរាជបាលមានអំពូលហើយមានសិនភ្លើងប៉ុន្តែអត់សិនភ្លើងនឹងក្រោយលោកវាខូចតែខ្ញុំថាមិនណាមិនដាក់ថែមទៀតទៅដាក់អានឹងអធិរាជបាលអានឹងត្រូវតែប្រចាំការរហូតអញ្ចឹងបងហើយចាំដល់ពេលអានោះវាអស់នេះយើងត្រូវការបន្ថែមភ្លើងយើងបញ្ឆេះម៉ាស៊ីនបញ្ឆេះម៉ាស៊ីនតាមខ្ញុំមិនសូវជឿជាក់វាប្រមាណនេះជួនកាលមានប្រេងអត់ខូចមួយវីអីចឹងទៅខូចមួយវីយើងទៅក្រៅពីសាលាបឋមសិក្សាមណ្ឌលសុខភាពសាលាបំនឹងត្រូវដាក់អគាររដ្ឋបាលនេះបន្ថែមទៀតប្រមាណវូលគិតគូរគ្នាអំពីបញ្ហានេះបើយើងទៅលើការចំណាយនេះមកដល់ពេលនេះយើងចំណាយជាង$300,000សម្រាប់បម្រើឲ្យការអភិវឌ្ឍនៅមណ្ឌលនេះហើយតែអស់ច្រើនទៀតគេគឺហេដ្ឋារចនាសម្ព័ន្ធនេះឯងផ្លូវថ្នល់ស្អីស្អីនេះអស់ច្រើនទៀតឥឡូវនេះអនុញ្ញាតឲ្យខ្ញុំ
ដើម្បីធ្វើការជំរាបជូនអំពីផែនការនៅពេលខាងមុខអាដាមយើងផាតបានធ្វើរបាយការណ៍រួចហើយពាក់ព័ន្ធជាមួយនឹងបញ្ហានានាដែលខ្ញុំគិតថាមិនចាំបាច់លើកឡើងវិញទេអ្វីដែលខ្ញុំចង់និយាយនោះគឺនៅត្រង់ចេះអាដាមមានផាតបានធ្វើរបាយការណ៍ថានៅសល់ប្រាក់$255,761ដុល្លារត្រូវបានមណ្ឌលក្រមសាងសង់បន្ថែមនៅផ្ទះ55ខ្នងទៀតដោយមួយខ្នងគិតក្នុងតម្លៃ4,650ដុល្លារក្រោយពីអាជ្ញាធរដែនដីចាត់ចែងផ្ដល់ជូននៅដី450ហិកតាសម្រាប់កសាងនៅជំនាន់ទី2ឥឡូវខ្ញុំសូមបញ្ជាក់បន្តិចហេតុអីបានជាតម្លៃផ្ទះនេះវាឡើងដល់4,650ដុល្លារក្នុងមួយខ្នងបញ្ហាផ្ទះគឺមិនថ្លៃដល់ប៉ុណ្ណឹងទេរឿងតម្លៃដែលវាកើនទៅដល់ប៉ុណ្ណឹងផ្ទះតម្លៃតែ3,700ទេអានឹងសម្រាប់ថ្លៃផ្ទះប៉ុន្តែយើងផ្ដល់ដីឲ្យមកគ្រួសារចំនួន1ហិកតាកន្លះដូច្នេះត្រូវឈូសឆាយដីឲ្យជនពិការខ្លួនឯងគ្មានលទ្ធភាពដើម្បីនឹងធ្វើការរុករៀនកោះដីទេយើងត្រូវចំណាយ$720ដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតលើនេះបន្តទៅដាំដំណាំជូន4ប្រភេទមានស្វាយមានចេកមានដូងក្រអូបនិងឫស្សីស្រុកក្នុងតម្លៃ230ដុល្លារដូច្នេះវាឡើងទៅដល់4,650ដុល្លារក្នុងមួយខ្នងគិតតែផ្ទះគិតតែដីឈូសឆាយឲ្យនឹងការដាំដើមឈើការដាំដើមឈើអញ្ចឹងទេយុទ្ធជនយើងម្នាក់បានទទួលក្នុង4,650ដុល្លារក្នុងម្នាក់ហើយឡើយក្រៅពីភវិកាដែលឲ្យអាដាមមានផាននៅសល់យុគមួយនេះថ្ងៃមុនអង្គការទ្រីភាពបានទៅជួបខ្ញុំថាគាត់ហៅខ្ញុំប៉ាតាប៉ាមានអីឲ្យជួយទេអញ្ចឹងទេជុំបាញ់ខ្ញុំហៅទូរស័ព្ទទៅអង្គការទ្រីភាពនឹងជួយកសាង100ខ្នងបន្ថែមពីលើនឹង100ខ្នងសូមអបអរសាទរស្មើស្មើនឹងទឹកប្រាក់465,000ដុល្លារដែលសូមអង្គការទ្រីភាពសញ្ញាសៃសញ្ញាអីហ្នឹងបកគល់ទៅឲ្យនាងផាតឲ្យយកមកយកមកហើយមកគេសញ្ញាសៃយាយហ៎សញ្ញាសៃយាយណែសាច់ប្រាក់46,500ដុល្លារអង្គការទ្រីភាពអញ្ជើញអរំសរៃនេះអរំសរៃនាងផាតមកទទួលខ្ញុំមិនដាក់តាមលុយអាឡៃនៅមានតទៅទៀតព្រោះអបាញ់មិននេះគឺមានការចូលរួមបន្ថែមទៀតយើងគិតទៅហើយនោះបានអានេះ100ខ្នងអានេះ155ខ្នងឡើង155ខ្នងប៉ុន្តែលើនេះមានទៀតពីណាទៅតណារបស់គីមឲ្យមកមិញយ៉ានេះគិតដាក់កប៉ៅមួយមកជើទៅតណាហើយនេះមានប្រកាសអាសន្នទឹកចំនួនផងប៉ុន្តែអត់អីទេ9នៅស្ទឹងតែង958ម៉ែត្រ29ហើយកម្រិតប្រកាសអាសន្នដល់10ម៉ែត្រ70ហ្នឹងមិនអីទេ
ថ្ងៃនេះមានការចូលរួមបន្ថែមជួយចាំមើលខ្ញុំហេទៅតាណាមិញវិញគេថាកាន់យកមកអញអញ្ចឹងបាក់បាត់បដោយហ៎បាត់អត់ដឹងទៅណាក៏យើងចាំអស់ហើយលុយគេប្រមាណអីប្រមាណមានណាឆ្នាំវិតមីនណាទឹកព្រឹកឡើងបានឲ្យដឹងទៀតវាអានេះមកកោផែនទីនេះអើចេះនេះវាចេះលម្អូតទៅណាល្អលអើយោអានេះមួយទៅដាក់អង្គយោចេះឥឡូវគឺអាដាមគុណគីមជាតារាមួយខ្នងអាដាមកែពុទ្ធជាម៉ាលោកជំទាវ5ខ្នងអាដាមដុលគឿនឥឡូវនិយាយថាបងវ៉ាណាស្រីគេមានប្រពន្ធណាចាយើងដឹងមួយជំទាវណាអាដាមដុលគឿនមួយខ្នងអាដាមជាវតៅមួយខ្នងអាដាមតាំគឹងធំនឹងលោកជំទាវមួយខ្នងអាដាមមកពុជរិទ្ធមួយខ្នងអាដាមសួរសង្គីមួយខ្នងហងរីហាអញ្ចឹងណា500ដុល្លារឃុំលួនមួយខ្នងអ៊ុំមារ៉ាមួយខ្នងគុំវិបុល1000ថោមខុនមួយខ្នងសោមកុំសួរមួយខ្នងអេ1000មែនមួយខ្នងទេប៉ុន្តែកុំភ្លេចមកក្នុង4650ហាគិតតាមកុំតង់ស្តង់ដាហ្នឹងលោកទូសៅកុំសួរ1000លោកទូអុកម៉ាលី500អាដាមត្រាំងឯទឹកមកក្នុងអាដាមនៅធួកមកក្នុងអាដាមសៅសុខា5ក្នុងអាដាមអែលវ៉ាន់សារ៉ាត1000ដុល្លារអាដាមអ៊ុនសំហេងមកក្នុងអាដាមសូខុនមកក្នុងអាដាមជាចន្ទូមកក្នុងអាដាមសុំចន្ទថលមកខ្នងលោកខួនស្រេង500លោកសេងជួន500លោកគួចចម្រើន500អាដាមម៉ៅសាហាវណាល់មកខ្នងអាដាមហ៊ុនវិសិដ្ឋ500អាដាមពេជ្រសុផុននិងលោកទូ500អាដាមរស់ឆោម500អាដាមភូផាន់សេរី500អាដាមព្រំភេងនឹងចាប់ប្រក្រៃមកខ្នងមេបញ្ជាការមេបញ្ជាការរងយុទ្ធភូមិភាគទី4មកខ្នងអាដាមយិនសរ៉ាន់មក500ដុល្លារអាដាមប៉ែនផលពិសិដ្ឋ1000ដុល្លារអាដាមអ៊ុនជំលឹមមកខ្នងអាដាមចៃសំយុន100ដុល្លារបូកទៅគឺមានមកទៀតមកទៀតមកទៀតអានទៀតអើអូអូមកទៀតមើលមើលមើលសុកចិត្តអង្គុយស្រាប់សុកចិត្តអង្គុយស្រាប់ហើយសុកចិត្តឈោះអានមកទៀតអាដាមមានអាដាមសេរីកែកម្យានមកខ្នងអាដាមប្រាក់សុខុននិងអាដាមសែនសវណ្ណីមកខ្នងអាដាមមានអាដាមសេរីហ៊ីមុនហ៊ីងមកខ្នងលោកជំទាវម៉ែនមរកតកវិការ500សរុប2ខ្នងឥឡូវយើងខាងនេះមកផ្នែកខាងនេះបានណែ29ខ្នងនិងកវិការ9100អើអាកដាស់មួយនេះគឺបានសរុបទៅបានណែ2ខ្នងនឹងសល់លុយ600ហីគិត600កោមហើយនឹងថែមមួយទៀតអាដាមកែកម្យ៉ាងមកខ្នងទៀតមកទៀតមកទៀតអានទៀតគឺមីខ្ចល់ហើយអាដាមឡៅមានឃីម10ខ្នងអាដាមទាវិនមកខ្នងសរុប11ខ្នងឥឡូវបូកមើលបានហើយមានផាន់នោះអត់មានកត់ទេនោះហ៎ហ៎
គាត់អត់តតហ៎ប្រហែល43អត់គិតទ្រីភាពហ៎45ខ្នង19000បើអញ្ចឹងវាសរុបទៅវាមិនឡើងដល់200ខ្នងហើយសល់លុយទៀតហើយលុយនោះគឺប៉ះប៉ូវទៅលើបញ្ហាស្អីអារឿងកសាងផ្ទះនឹងថែមទៀតអឺអានឹងគេហៅសិល្បៈនៃការចែករំលែករបស់គណៈបកប្រជាជនតាមមកជួយគ្នាអរគុណជាមួយនឹងការជួយឧបត្ថម្ភទាំងឡាយដែលនឹងបន្តនៅក្នុងទ្រង់ទ្រាយលើកពីនេះយ៉ាងនេះទៅនឹងមានជា100ខ្នងយើងនឹងថែម200ខ្នងនៅពីលើក្នុងផ្ទៃដី4450ហិកតាដែលនឹងដោះស្រាយជូននៅពេលខាងមុខនៅពេលខាងមុខនឹងចាប់ផ្ដើមប៉ុន្តែក៏យើងត្រូវដឹងថាប្រហែលជាមានតម្រូវការនៅបញ្ហាតាក់ទងនឹងផ្លូវទៀតដើម្បីនឹងចូលទៅក្នុងតំបន់សាងសង់នោះបាទនៅក្នុងគម្រោងគម្រោងអភិវឌ្ឍន៍ជនបទសម្រាប់ឆ្នាំ2012ដូច្នេះយើងត្រូវដំណើរការបន្តទៅទៀតនៅហេដ្ឋារចនាសម្ព័ន្ធតបជាប់តបជាប់ហើយលើនេះអានេះយើងគិតដាក់ទៅតាអីតាបើយើងមានច្រើនឡើងឡើងហ៎ខ្ញុំសុំយកសរុបហ៎ខ្ញុំសុំគិតទៀតលុយគេអឺយកទៅសរុបទៅអូយកទៅសរុបទៅហ៎តាទៀតតាមទៀតអូអាដាមសុកអាន2ខ្នងអាដាមយឹមឆៃលី2ខ្នងអាដាមចោមប្រសិទ្ធ1ខ្នងលោកជំទាវខួនសូដារី500ដុល្លារហ៎អាដាមញឹមវណ្ដា500អាដាមទៅសីហួរ500 500ដុល្លារមិនមែន500រៀលទេអញ្ចឹងទៅយើងឡើងទៅតឡើងឲ្យទៀតយកទៀតបើខ្ញុំយកទៅផ្ទះឲ្យខ្ញុំធ្វើសម្រាប់យុទ្ធជនពិការហើយខ្ញុំសូមជម្រាបជូនឲ្យហើយអតិភិបក្នុងចំណោមនៃការជ្រើសរើសគឺត្រូវយកចេញពីយុទ្ធជនពីការដែលបានពីការនៅក្នុងសង្គ្រាមជាមួយកម្ពុជាថៃចាប់ពីឆ្នាំ2003កន្លងទៅជ្រើសរើសបងប្អូននេះការប្រយុទ្ធក្នុងខែកុម្ភៈកន្លងទៅនិងខែមេសាខែណែមីនាអូសភាកន្លងទៅនេះក៏មានមួយចំនួនធ្លាក់ខ្លួនពីការដូច្នេះមកចំនួនដែលពីការថ្មីក្នុងឆ្នាំ2007-2008រហូតមកដល់ឆ្នាំ2011ត្រូវបានអភិភាពជ្រើសរើសយកមកដាក់កន្លែងនេះមានតែប្រមាណអ្នកតែប៉ុណ្ណោះក្រៅពីនោះត្រូវជ្រើសរើសយើងនឹងបានទទួលយកបន្ទុកនៅទីនេះរៀបចំនៅទីនេះគឺប្រមាណជាជាង200គ្រួសារថែមទៀតហើយក្នុងមួយគ្រួសារគឺទទួលបានដោយគ្នាផងនោះគឺមានការផ្ដាល់ការសិក្សាស្អីស្អីសពបែបយ៉ាងឥឡូវមានបញ្ហាមួយចេះមានបញ្ហាមួយគម្រោងគឺមានដូចនេះឯងសម្រាប់ការកសាងបន្តដោយមានការកសាងផ្ទះបន្ថែមអាចនឹងកសាងផ្លូវបន្ថែមដោយក្រសួងអភិវឌ្ឍន៍ជនបទទទួលបន្ទុកការកសាងនៅស្រះការបំពាក់អំពូលពន្លឺព្រះអាទិត្យការកសាងផ្ទះសម្បែងដែលរួមមានការឈូសឆាយដីហើយអាចនឹងក្រសួងកសិកម្មជួយទៅដល់ការរៀបចំអាស្រះចិញ្ចឹមត្រីដោយការពិមុនតាមគូសាដោយពិមុនតទៅទៀតដែលប្រើឱកាសសម្រាប់ក្រុមគូសា
ឥឡូវសម្រាប់ការងាររបស់ខ្ញុំជាមួយនឹងភរិយាម្សិលមិញគឺថាបានពិភាក្សាលម្អជាមួយនឹងប្រពន្ធខ្ញុំនិយាយចេញទៅចោះថ្ងៃហ្នឹងតែជាមានប្រពន្ធមកចូលរួមដែរហ្នឹងអស់លោកបាទប្រពន្ធឥឡូវខ្ញុំសូមនិយាយបន្តិចប្រពន្ធនិងកូនជួនពិការសូមតូនស្រីបងស្រីឬក្មួយស្រីកុំអន់ចិត្តជាមួយនឹងការដែលខ្លួនយកប្រៃពិការនេះមិនមែនជាបញ្ហានោះទេហើយកូនក្មួយទាំងឡាយឬចៅទាំងឡាយកុំអន់ចិត្តជាមួយឪពុកខ្លួនពិការឬកុំអន់ចិត្តជាមួយជីតារបស់ខ្លួនពិការបញ្ហានេះមានពេលខ្លះមានកន្លែងខ្លះជាការគួរឲ្យសូមមុនពិការគឺយកគ្នាក្រោយពិការរត់ចោលបាត់ទៅខ្ញុំគិតថាសម័យឥឡូវអ្នកយកប្តីពិការទៅជាសំណាងវិញទីសំណាងនៅត្រង់ថាអត់មានការជំងឺអីទេពួកក្រុមនេះប៉ុន្តែរឿងដែលខ្ញុំសូមបញ្ជាក់មនុស្សអ្នកដែលពិការភ្នែកដូចខ្ញុំក៏មានបើនៅចូលរួមនៅទីនេះក្រំតែអរិយកែវនោះដាក់មិនចុះដកចេញអាចនឹងមានផាត់បានបញ្ជាក់ហើយមិនថាអាចយកទៅនេះអានឹងករណីដូចខ្ញុំអញ្ចឹងអង្កលវះដំបូងយើងវះភ្នែកតម្រូវក្របភ្នែកប្រហែលជាករណីហ្នឹងហើយបានជាដកក្របភ្នែកចេញអញ្ចឹងអាចវះសាជាថ្មីខ្ញុំក៏ត្រូវវះពីរដងដែរភរិយាខ្ញុំណាមិនមែនយកខ្ញុំមុនពេលដែលខ្ញុំពិការទេគឺយកខ្ញុំនៅក្រោយពេលដែលខ្ញុំពិការគេស្អាតម្លឹងម្លឹងនេះគួរតែត្រូវរកប្រៃឲ្យបានល្អជាងហ្នឹងណាអាឡូវនឹងចៅមកតំដប់កន្លះហើយណាមិនមែនធម្មតាទេណាហើយកាលពីដើមណាស្អាតណាស់អូស្អាតប៉ុណ្ណឹងមិនអូស្អាតតាមណាសួរដល់ទៅឯងសុខសរួលមើលលោកអូនសុខសរួលមើលនាំទៅដោះស្រីជាមួយគ្នាណាតាំងតែហើយពេលនោះពេលដែលគាត់យកខ្ញុំណាស្ថានភាពខ្ញុំគឺលំបាកជាងនេះឆ្ងាយណាលំបាកជាងនេះធ្លាក់ខ្លួនពីការហើយដៃឆ្វេងនិងជើងឆ្វេងនេះវាមានស្ថានភាពមិនរស់រវើកដូចពេលនេះទេពេលនោះស្ថានភាពកាន់តែគ្រោះថ្នាក់ទៅទៀតគាត់ក៏បានឮគេនិយាយដែរថាខ្ញុំត្រូវគេចោទប្រកាន់ថាជាស៊ីសេយ៉ាតាំងតែគាត់នៅតែប្រោសប្រាជ្ញយកខ្ញុំឲ្យគាត់ក៏មិនដឹងថាខ្ញុំនឹងទៅជានាយករដ្ឋមន្ត្រីរបស់ប្រទេសនេះដែរហើយពេលនោះវាងាយណាស់នៅក្នុងការឆ្លងពីម្ខាងទៅម្ខាងនៅក្នុងពេលដែលខ្ញុំរៀបការខ្ញុំចាញ់បលូនខ្លាំងណាស់ក៏បណ្ដាយគាត់យកខ្ញុំឥឡូវបានជាកូនពូនជាចៅទៅអញ្ចឹងដែរហើយអញ្ចឹងសូមប្អូនស្រីបងស្រីក្មួយស្រីកុំតូចចិត្តនឹងការដែលខ្លួនមានប្រៃពិការក្មួយនឹងចៅកុំតូចចិត្តនឹងឪពុកឬជីតាជាជនពិការផ្ទុយទៅវិញត្រូវមានមោទនភាពថាឪពុករបស់យើងជីតារបស់យើងបានបូជាសាច់ស្រស់ឈាមស្រស់ដើម្បីជាតិនិងប្រជាជនកម្ពុជាត្រូវមានមោទនភាពបែបនេះហើយលោកកាជាស្រ័យដីគេអកដែលឪពុកឬជីតាបំសល់ទុកគឺជាដីគេអកដែលរាជរដ្ឋាភិបាលនិងសប្បុរសជនផ្ដល់ជូននោះជាឧទាហរណ៍នេះជាឧទាហរណ៍យ៉ាងដូចសង្គមចូលចិត្តតែថាអើគិតរត់ចោលហើយ
ប៉ុន្តែខ្ញុំសូមសរសើរហើយក៏សូមនិយាយដែរយើងពីការតែខ្លួនប្រានទេតែចិត្តមិនបានពីការទេម៉ាសែលមួយថ្ងៃនេះប្រគួតប្រាច់ប្រត់ពិតមែនតែយើងចាញ់អាឡម៉ង់ក៏ប៉ុន្តែកីឡាជនពិការរបស់យើងចំណាត់ថ្នាក់លេខ2ពិភពលោកដែលមុននេះមុននេះយើងឈរលំដាប់ទី4រហូតឥឡូវយើងបានមកឈរលំដាប់ទី2បន្ទាប់ពីវ័យឆ្នេះឆែកការទប់ទល់ជាមួយឆែកកាហ្សាក់ស្ទង់ហើយនិងស្រីលង្កាមិនមែនជារឿងធម្មតាទេហើយការដែលយើងវាយជាមួយអាឡម៉ង់អាឡម៉ង់ស៊ីគេ3-0លោតក៏ប៉ុន្តែស៊ីខ្មែរថាវាយវិលជុំគឺខ្មែរវាយបាន1សេចទី1ទៅបងអើពួកផ្លៃតប្រហែលហេ3-1ទៀតអាឡម៉ង់ស៊ីគេបាន3-0លោតតែអាឡម៉ង់ស៊ីខ្មែរបាន3-1ដែរ3-1ដែរអញ្ចឹងបាននិយាយថាហើយដូចជាសម្បារជនជួយបានប្រហែលម្នាក់អ្នកវាយទៅបាន500ដុល្លារទេ600ឡើង600ឯនេះមេចលនាមេខ្ចលចលនាអញ្ចឹងទៅឧបត្ថម្ភឥឡូវហ្នឹងគឺថាគេឲ្យតម្លៃជួនពិការសូម្បីអាគារធំធំតែធ្វើអត់មានកន្លែងជួនពិការសម្រាប់ឡើងគឺគេស្ដីបន្ទោសឲ្យណាយអត់អនុវត្តនៅកតបកិច្ចគេហៅថាជាភាគីហត្ថលេខីនៃអនុសញ្ញាត្រីពីបញ្ហាជនពិការទីគេឲ្យតម្លៃគេឲ្យតម្លៃហើយខ្ញុំស្អប់ខ្ពើមជាមួយនឹងពាក្យសម្ដីណាក៏ដោយចុះអាខ្វាក់អាកបុតមីកបាក់អានឹងគឺថាខ្ញុំមានភាសានឹងមិនបានទេហើយថ្ងៃមុនខ្ញុំក៏ឃើញនៅការសម្ភាសតាមទូរទស្សន៍ CTN ប៉ុស្តិ៍លេខ21អំពីអតីតនិស្សិតពេទ្យម្នាក់នោះស្រាប់តែខ្លាយទៅជនពិការភ្នែកបងជាអ្នកចិញ្ចឹមជួយបងនឹងយំតើបងថាបើទោះបីយ៉ាងម៉េចក៏ដោយសុំកុំហៅថាអាក្វាក់ខ្ញុំមកប៉ះណាប៉ុន្តែអាក្វាក់មួយម៉ាត់តម្លៃរបស់វាហើយគេអាក្វាក់គឺតម្លៃរបស់វាអន់ជាងមនុស្សខ្វាក់ប្រហែលដងខ្ញុំសូមជំរាបពីការដូចខ្ញុំនេះត្រូវគេហៅអាខ្វាក់ប៉ុន្តែវាមិនមែនប៉ះពាល់ទៅខ្ញុំទេក្នុងទស្សវត្ស80គឺជាខ្ញុំអាខ្វាក់បើតែខឹងដល់មហាក្សត្រថៃព្រោះមហាក្សត្រថៃព្រះអង្គខូចប្រណិតមកខាងដែរអញ្ចឹងទេអ្នកដែលខ្វាក់ពីការដូចខ្ញុំនេះក៏មានអ្នកធ្វើមហាក្សត្រហើយខ្ញុំខ្លួនឯងក៏ធ្វើនយោបាយរំដីបានហើយបាននេះខ្លាំងទៀតមកសារទៀតដើម្បីដាក់ក្រោបភ្នែកនោះឲ្យវាត្រូវកាលនោះសម័យអត់មានក្រោបភ្នែកណាយ៉ាងដូចខ្ញុំក៏យល់ដែរថាអ្នកដែលកាត់ជើងកាត់ដៃពីការទៅលោកបវៈប៉ុណ្ណាខ្ញុំរាល់ថ្ងៃតែចាប់ប្រាំមានស្អីលកម្មភ្នែកខាងស្ដាំគឺជាប់មកប៉ុន្តែធូរតិចតាមថាបើឲ្យនិយាយមកទៅទេរੂមទៅហ្មងតែបើឲ្យអានតតប់ទៅវិញណាព្រោះរឿងវាចេះអាចគិតតែរៀនកោតតោគិតរៀនវាយស្គរគិតរៀនអីទៅរៀនវាមិនចេះនិយាយវាមិនចេះហ៎អូឥឡូវមានថែមទៀតហើយអេដាមឆៃថន2000ដុល្លារអេដាមមានសវឿនមួយខ្នងអាដាមគុតលីណា500ដុល្លារអាដាមចាន់សុបិន300ដុល្លារអង្គការទូជា1000ដុល្លារសរុបមួយខ្នងហើយនឹងសល់លុយ3000ទៅម៉េចហើយអញ្ចឹងយកដបគ្រឹះឲ្យបានប្រមាណប្រគល់ឲ្យមានផាតកាន់កាត់ខោសានបែបលឿនតំណងបាទមកជាចលនាចេញទៅប្រព័ន្ធនឹងដែរឥឡូវនេះខ្ញុំបានសំឡងពោសុំចិត្តបងស្រីបងស្រីបងស្រីគួយស្រី
นังส่งเจ็ดขมุยขมุยนังเจ้าจันส่งกบหาอันเจ็ดเจ็ดมวยในกาแต่คลุนเมียนพอสมานเมาตัวตัวบานประดิจจุนปีกาปีกาน่ะคละได้เจ้าหล่อแต่เหมือนเมียนตำไรสมานังจุนปีกาดิតែស៊ីផតតឡាយកើតជំងឺអេក្នុងពេលដែលជួនពិការណាគេបកបកផលបានអួយហើយពេលខ្លះទៅដើរទៅពីទៅពីអត់មានការងារធ្វើក្នុងពេលដែលវិស័យកសិកម្មអត់ព្រមធ្វើអានេះវាជារឿងមួយឥឡូវសម្រាប់ខ្ញុំជាមួយគ្រូសាបានពិភាក្សាគ្នាអញ្ចឹងខ្ញុំក៏យល់ដឹងដែរថាយុទ្ធជនរបស់យើងក្នុងគូសាសនាមួយមួយសុទ្ធតែមានតម្រូវការដូច្នេះហើយបានជាកាលនៅឯទៀនស្វាយមុននឹងជួនជនពិការចេញទៅជួនជនពិការចេញទៅយើងបានដោះស្រាយតាំងពីកតើមុំក្រោយដោះស្រាយគ្រឿងសម្ភារៈស្អីស្អីហើយកាលហ្នឹងដូចជាយើងបានផ្ដល់លុយប្រហែលជា400 ដុល្លារទុំប៉ុណ្ណឹងសរុបប្រហែលជាប៉ុណ្ណឹងដើម្បីជូនចំពោះគ្រួសារមុនពេលដែរគេចាក់ចេញពីគៀងស្វាយទៅកាន់ទីលំនៅថ្មីឥឡូវអ្នកទាំងអស់គ្នាបានមកដល់ទីនេះហើយបានមកដល់ទីនេះខ្ញុំនិងភរិយាបូកនិងឪពុកខ្ញុំម្ដាយថ្មីខ្ញុំកូនខ្ញុំទាំងអស់ចូលរួមចំណែកដើម្បីផ្ដល់ជូនគ្រួសារនីមួយៗចំនួន1,000,000 រៀលសម្រាប់ថ្ងៃនេះមកគ្រួសារនីមួយ1,000,000 រៀលព្រោះកុំឲ្យចាញ់បងគ្នាជាមួយនឹងតកែងរបស់ស្លាមុនពេលចេញទៅបានខ្ទង់400ប៉ះខ្ទង់400 300 400ណាអ្នកដែលកត់ត្រាហ្នឹងគឺចេញទៅគឺមិនកាលហ្នឹងចេញទៅបានមកហាមក115លានទៀតអត់ទេនិយាយពីបាតៈម្នាក់ណាខ្ញុំថានៅចាំងកាលហ្នឹងយើងប្រមូលបានលុយទៅយើងចែកយើងចែកជាគ្រួសារឲ្យមកទុកប្រហាក់ប្រហែលជាមិនចាច់មកគ្នាអីប្រហែលនេះឥឡូវសួរថាអ្នកដែលចូលមកដល់ថ្មីយ៉ាងម៉េចខ្ញុំមិនទៅទទួលរាប់រងអ្នកដែលចូលមកដល់ថ្មីគឺដូចគ្នាណាចូលមកហ្នឹងខ្ញុំត្រូវផ្ដល់មួយលៀនដូចគ្នាមិនឲ្យចែកបងនេះប៉ុន្តែរឿងគ្រូពងៀននឹងពេទ្យមានរឿងដល់ឡៃព្រោះនេះអានេះច្រើនជាងមកច្រើនជាងមួយលៀននេះនេះគ្រូណាគ្រូឯងប៉ះហ៎អញ្ចឹងទេនេះខ្ញុំផ្ដល់ជូនទៅជូនពិការទេគ្រូសាជូនពិការក្នុងមកគ្រូសាថ្ងៃនេះទទួលបានប្រាក់មួយលៀនបន្ថែមលើអ្វីដែលជារបបអានេះដែលយកមកចែកថ្ងៃនេះបានបន្តិចខ្ញុំនឹងប្រកាសជូនយ៉ាងទេក្រុមគូសាននេះមួយយកទៅចាត់ចែងទៅទៅទិញអីធ្វើអីស្រែងចាត់ខ្លួនទេខ្ញុំឲ្យទៅហើយឲ្យទៅហើយអាណិតសុំតែមួយយ៉ាងនេះគុំទៅលេងល្បែងប៉ុន្តែវាគ្មានល្បែងលេងទៀតអានឹងគឺថាហើយម្យ៉ាងទៀតសម្រាប់ដំណើរការមណ្ឌលនេះមជ្ឈមណ្ឌលនេះដើម្បីឲ្យដូចគ្នាជាមួយនឹងតកែងកោសាលាខ្ញុំសូមប្រកាសផ្ដល់ជូនក្នុងមួយខែចំនួន3,000,000សម្រាប់ដំណើរការមជ្ឈមណ្ឌលបាទដោយសារថ្ងៃនេះវាដាច់ថ្ងៃដាច់ខែ7អញ្ចឹងខ្ញុំនឹងបើកជូនថ្ងៃនេះសម្រាប់ខែ8អញ្ចឹងជារៀងរាល់ខែបើកពីដើមកែព្រោះសេចក្តីត្រូវការរបស់មណ្ឌលតែងតែមានត្រូវការនេះត្រូវការនោះអញ្ចឹងគឺដើម្បីឲ្យសម្រាលទៅលើការចំណាយគឺខ្ញុំផ្ដល់នៅលទ្ធភាពបែបនេះហើយថ្ងៃនេះមានការនាំមកនៅសម្ភារៈមួយចំនួនមិញខ្ញុំបានណែ
និយាយពីមាត់ហ្វូនហើយមាត់ហ្វូនបានណែគូពេទ្យក៏អត់នៅចិត្តហ្នឹងឯងបានក៏អត់បានអីគេ6គ្រួសារមិនក៏គាត់អត់ឲ្យពេទ្យបងទូរស័ព្ទណានិយាយទូរស័ព្ទហ៎យ៉ាងចាំពេទ្យហ្នឹងគឺថានៅក្នុងចំណោមពិការហ្នឹងម្យ៉ាងដែរយោអស់តោះមកលៀមមិញបោកម៉ូតូមួយទៀតប៉ុន្តែបងប្អូនជួយពិការខំកុំណែកុំអន់ចិត្តអាហ្នឹងគេហៅថាការផ្ដល់សេវាសាធារណៈសម្រាប់យើងបើទុកឲ្យគាត់ដើរមកពងៀនកូនយើងឬឲ្យគាត់ដើរមកសម្រាប់ការព្យាបាលចំពោះខ្លួនយើងគឺយឺតណាស់យ៉ាងទៅសូម្បីនៅក្រសួងការអនុវត្តគេហៅថាកម្រៃបន្ថែមឬក៏ភ្នាក់ងារគេហៅអីភ្នាក់ងារស្អីភ្នាក់ងារប្រតិបត្តិការពិសេសយើងចាត់ទុកគ្រូបង្រៀននឹងពេទ្យនៅទីនេះជាភ្នាក់ងារប្រតិបត្តិការពិសេសដែលទទួលបាននៅគេហៅថាការឧបត្ថម្ភច្រើនជាងនេះហើយមកពូនបានដល់ក្រសួងការពារជាតិវៀតណាមបាននាំមកនៅថ្នាំវីតាមីនចំនួន2កេសរួមចម្លាក់ថ្មមួយនិងថវិកា1000ដុល្លាររដ្ឋបាលព្រៃឈើផ្ដល់ពូជត្រីអណ្ដែងថ្ងៃហ្នឹង100គីឡូហី100គីឡូពូជត្រីអណ្ដែងច្រើនណាស់ហ៎ដាក់តាមផ្លាស់ដាក់អស់ហើយចុះទុកទៅអីអាហ្នឹងទុកលើគោកងាប់ស្អីវិញអានេះក៏ពណ៌ទី1ហ៎ពណ៌ទី1មិនខ្ញុំចូលតាមឡោតថែមអូបើអានមិនទៅពណ៌ទី2អូអានតពតទី2មែនអូតពតទី2អានហើយនៅតពតទី1អូដោយអានេះដែរមកពីខ្ញុំអានអាទី2អើហីហីយកទៅវិញយកទៅវិញអានេះមើលគ្នាណានេះកុំឲ្យវាច្រើនពេកនេះក្រសួងការពារជាតិបាននាំមកម៉ាស៊ីនភ្លើង15 KVA ចំនួន1គ្រឿងឯកសំខាន់ការងារបន្ថែមជូនយោធិនពិការចំនួន113កុផ្លេយើងមានមកឲ្យអូមានអ្នកបានមុនណា113កុផ្លេឧបករណ៍ផ្ទះបាយ1កុផ្លេទូសម្រាប់ដាក់ឱសថចំនួន2បពាក់ជូនគិលានឋានមុំភួយកទេកម្រាលពូកខោអាវសម្រាប់អ្នកជំងឺកំពុងសម្រាប់ព្យាបាលអរសតបរិការពេទ្យចំនួន34មុខអានឹងប្រែក្រសួងការពារជាតិក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាជូនគ្រួសារយោធិនពិការចំនួន115គ្រួសារនិងគ្រូបង្រៀន6គ្រួសារសរុប121គ្រួសារគ្រួសារនីមួយៗទទួលបានថវិកា100,000រៀលឯក្រសួងសុខាភិបាលយកមកបន្ថែមលើអ្វីដែលខ្ញុំនឹងប្រកាសខាងមុខនេះមានចំនួនបំពាក់ឧបករណ៍ពេទ្យសម្រាប់សម្រាប់កូនមួយបន្ទប់និងបន្ទប់ក្រោយសម្រាប់កូនចំនួនមួយបន្ទប់អាហ្នឹងភរិយាខ្ញុំគឺយកចិត្តទុកដាក់ណាស់ទៅលើបញ្ហាហ្នឹងអរគុណក្រសួងសុខាភិបាលដែលបានចាប់អារម្មណ៍លើរឿងនេះក្រសួងកសិកម្មដាំស្រូវបង្ហាញចំនួន7ប្រភេទដាំកូនឈើហូបផ្លែ90ដើមដាំដើមកធុំធេកនិងស្មៅចំណីសត្វចំនួន6ហិកតាហើយកែវនោះគឺខ្ញុំបានអានហើយរដ្ឋបាលជួលផលឲ្យមិញនេះឥឡូវថ្ងៃនេះបាននាំមកសម្រាប់គ្រួសារយុទ្ធជនរបស់យើងហេនៅយើងការដោះស្រាយបញ្ហាសិនការដោះស្រាយបញ្ហានៅមានបញ្ហាដែលត្រូវដោះស្រាយបន្ថែមលើអ្វីដែលមណ្ឌលត្រូវធ្វើនេះសូមបញ្ជាក់រឿងហ្នឹងបន្តិចមកដល់ទៅនៅដល់ហើយមានចំណងពោហើយដល់ថ្ងៃនេះគឺផ្ដល់មកហើយ
លោកគ្រូអ្នកគ្រូក៏ដូចជាគ្រូពេទ្យនៅនេះសរុបទាំងអស់17នាក់ហើយដែលបានដឹងថានៅឯតកែនក៏ស្លាគ្រូនឹងពេទ្យមានបន្ទោអញ្ចឹងនៅនេះក៏ស្នើសុំដែរថ្ងៃនេះបាននាំមកសម្រាប់ម៉ូតូ16គ្រឿងដើមអស់17គ្រឿងដែលក្នុងនោះគឺថា3គ្រឿងសម្រាប់គណៈគ្រប់គ្រងមណ្ឌលគ្រូពេទ្យហើយគ្រូបង្រៀន6នាក់និងគ្រូពេទ្យ8នាក់ម៉ូតូមួយគ្រឿងមានតម្លៃ1450ដុល្លារក្នុងមួយគ្រឿងហើយនឹងពេញមួកសុវត្ថិភាពថែទៀតណាយើងទៅធ្វើគម្រូកុំចេញពីនឹងរុយទៅអត់មួកសុវត្ថិភាពណាយ៉ាងដូចថ្ងៃនេះនាំមកជាមួយសម្រាប់គណៈគ្រប់គ្រងគ្រូបង្រៀននិងពេទ្យហើយដែរម៉ូតូទាំងនេះឧបត្ថម្ភដោយអាយដាមមកពិចារិតទីប្រឹក្សានាយករដ្ឋមន្ត្រីនឹងជាប្រាក់ទៅគូរាជរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកកម្មគនត្រូលបានពេញអគុណជាមួយនឹងការជួយឧបត្ថម្ភនេះបន្តទៅទៀតគណៈកម្មការត្រួតត្រងសាលាបឋមសិក្សានិងអនុវិទ្យាល័យស្រុកឃុំកន្ត្រាំងស្រុកយ៉ាងណាឃុំកន្ត្រាំងកន្ត្រាំងយើងហើយកន្ត្រាំងមិញកន្ត្រាំងអនុវិទ្យាល័យស្រុកឃុំកន្ត្រាំងស្រុកបកគងសូមគោរពស្នើសុំសម្ដែងលោកជាជួយសាងសង់អគារសិក្សាមួយខ្នង6បន្ទប់ដោយបច្ចុប្បន្នសិស្សកើនឡើងជូនតាមសំណើនៃការស្នើសុំអាយដាមអបនាយករដ្ឋមន្ត្រីសុខាននិងលោកជំទាវទទួលសាងសង់អវសាទរកណ្ដឹងប៉ណ្ណងទូកមេខូចណាថាមួយណាក៏គិរីវងសុខសែនជ័យទូកប្រែ10មើលតាណាលឿនគឺដូរឈ្មោះព្រឹបណាអូសូមបញ្ជាក់ជូនទៅហើយអានេះមិនមែនខ្ញុំជាមួយប្រពន្ធនេះមិញអាមលៀនមកគ្រួសារអានឹងខ្ញុំនឹងប្រពន្ធនេះកាកបាទក្រហមកាកបាទក្រហមកម្ពុជាជួយក្នុងមកគ្រួសារតែគ្រួសារយុទ្ធជនពិការឲ្យគ្រួសារទាំងពេទ្យទាំងអង្គតែពេទ្យទាំងគ្រូទាំងអស់ហ្នឹងហើយក្នុងមកគ្រួសារ200,000រៀលរដ្ឋទេសជួនពិការចំនួន20ទេសសំអបអសាកោអូឡើងលុយសម្បំហើយឥឡូវបន្តផ្នែកខាងគណៈកម្មការត្រួតត្រងអនុវិទ្យាល័យហ៊ុនសែនរលូកឃុំរលូកស្រុកបកគោនៅមិនមានអនុវិទ្យាល័យហ៊ុនសែនទេសូមគោរពស្នើសុំសម្ដេចនាយកលោកទេវតាជួយសាងសង់អគារសិក្សាមួយខ្នងសង់2ជាន់ដល់បន្ទប់បញ្ញាលេខស្តង់ដា2ជាន់ហើយតាដែលបច្ចុប្បន្នសិស្សដែលកំពុងរៀនត្រូវខ្ចីបន្ទប់សិស្សរបស់សាលាបឋមសិក្សាហ៊ុនសែនលោកឯណាមអ្នកគូមកពីសាលាក្នុងនៅណាឥឡូវចូលដល់កម្រិតអា2ជាន់ហើយណាសម័យនឹងហើយដល់ជូនតាមសំណើមកខ្នង2ជាន់មកបន្ទប់ឯឧត្តមឧត្តមសេនីយ៍ឯកសុំសំណាងរួមជាមួយឧត្តមសេនីយ៍តូយិនសរ៉ាន់ទទួលសាងសង់មានអ្នកសាងសង់ហើយរាជលើចូលឡើងអើទៅសាងសង់តែអនុធមាតែមានតែសាងសង់ហើយកុំចាំដល់2ឆ្នាំក្រោយថាប្រហែលអត់តាន់រួចទេសុខអានចាំមុខ
បើថាយ៉ាងម៉េចទៅទីគាត់បើផ្ទះទៅតាមដល់ផ្ទះឲ្យមកធ្វើអាមកខ្នងទាំងបន្ទប់អា6បន្ទប់រួចហើយអាមកខ្នង2ជាន់10បន្ទប់នេះសុំសំឡាងផ្កាយ3ម្នាក់ផ្កាយ2ម្នាក់2នាក់បូកបញ្ចូលគ្នាមានការអីទៅតាមហ៎ហ៎កាយ3ដែរកាយ3ទៅ2បូកសរុបកាយ6អបដាក់កណ្ដោមស្រីតូអញ្ចឹងហ៎មកវិញទៅម្លើងទៅម្លើងអើជាបន្តទៅទៀតគណៈកម្មការត្រួតត្រងអនុវិជាល័យតាអីឃុំតប្រាំងធំស្រុកប្រាសាទបកងសូមគោរពស្នើសុំសម្ដែងលោកទៀនតាជួយសាងសង់អគារសិក្សាមកខ្នង5បន្ទប់និងបណ្ណាល័យមកខ្នងដោយបច្ចុប្បន្នសិស្សកំពុងរៀនត្រូវការទៅខ្ចីបន្ទប់សិក្សារបស់សាលាបឋមសិក្សាតាអីជូនតាមសំណើសាលាមកខ្នង5បន្ទប់និងបណ្ណាល័យហើយបណ្ណាល័យជាស្តង់ដារអវាត្រូវមាន3បន្ទប់អើអត់ដំសេនីមនសមុនមេបញ្ជាការកងរាជអាវុធហេតសៀមរាបនិងក្រុមការងារចុះជួយស្រុកប្រាសាទបកងទទួលសាងសង់អបសាទរអើមេភិអមអើធ្វើអើនាំភឿធ្វើអានឹងចែកចម្លែកណែខ្ញុំថានាំភឿធ្វើកំសើចថ្មៃយើងជាថ្មៃទៅត្នេះថ្មៃទៅត្នោះឯនៅនេះដល់ពេលដែលខ្ញុំនិយាយយូរណាស់ប៉ុន្តែវាត្រូវនិយាយយូរអញ្ចឹងហ្នឹងគឺម៉េចបើរួមវាច្រើនតាំងពីកូនត្រីទៅតាណាទៅតាមេហើយថ្ងៃនេះគឺក្រសួងសុខាភិបាលនាំមកបន្ថែមចៅពីនេះនៅមានឱសថ37មុខសរុប4មុខមាន2115ដបបរិការពេទ្យ14មុខដែលមានទម្ងន់2តោនមុខជ្រលក់ថ្នាំការពារ1000មុខការពារហើយក្រសួងកសិកម្មនាំមកនៅរ៉ៃណែពូជដំណាំគ្រប់ប្រភេទ6មុខទម្ងន់160គីឡូក្រាមហើយបន្តទៅទៀតដែលចំណិចអំបញ្ញមិញបានចូលវត្តហើយក៏ឆ្លៀតដុតទៀនភាសាទៅចូលភាសាប្រហែលថ្ងៃហើយហ៊ឺកន្លះខែហើយភាសាមិញថ្ងៃសិលសបិខែដែរយ៉ាងណាថ្ងៃមកកើតយ៉ាងខ្ញុំអុយទៀនភាសាចាំថ្ងៃមកកើតអើបន្តយកបណ្ដាំទៅម៉េចចឹងបានផ្ដល់នៅវត្តហើយមិនចាំបាច់និយាយទេឥឡូវយើងនិយាយពីរឿងបញ្ហាអ្នកនៅទីនេះអ្នកនៅទីនេះអ្នកដែលបានមកចូលរួមណាសាសនាសិស្ស230នាក់ក្នុងម្នាក់ម្នាក់ទទួលបានសិទ្ធិ2ក្បាលបិចម្ដាំធវិការនោះ5000រៀលក្រុមកាយរដ្ឋកម្ពុជាចំនួន200នាក់ក្នុងម្នាក់ម្នាក់ធវិការ10000រៀលក្រុមយុវជនណាក្រុមយុវជនកាកបាទក្រហមកម្ពុជាចំនួន200នាក់ក្នុងម្នាក់ម្នាក់ធវិការ10000រៀលណែកាកបាទក្រហមប្រធាននៅអង្គុយមុខនេះអាកាយរិទ្ធនេះប្រធាននេះមិញនេះសុខអាននេះមើលមុខឲ្យច្បាស់ខ្លួនខ្លួនណាអាសាលាមិញឲ្យសុខអានធ្វើនឹងត្រូវតលឿនប្រធានកាយរិទ្ធអើមើលមុខឲ្យច្បាស់ហើយទៅណាគេទៅតង្គូប៉ុន្តែដោយដែលមីងធ្លាប់ប្រាប់មកថាខ្ញុំថាអញប្រធានកាអាយុវជនកាកបាទក្រហមប្រធានលោកជំទាវប៊ុនណាហ៊ុនសែនណាមិនធម្មតាដល់កាយរើទៅវិញអញប្រធានអញឧបនាយករដ្ឋមន្ត្រីឥឡូវហ្នឹងប្រណាំងប្រជែងគ្នាធ្វើការជួយដល់ប្រជាពលរដ្ឋណា
លោកគ្រូអ្នកគ្រូ6នាក់ក្នុងម្នាក់ៗថវិកា200,000រៀលគ្រូពេទ្យ8នាក់ក្នុងម្នាក់ៗថវិកា200,000រៀលជួនគ្រូសាយោធិនពិការ115គ្រូសាក្នុងមួយគ្រូសាថវិកា200,000រៀលបន្ថែមទៅលើអាមួយលានពីមុនហើយនឹងអា200,000របស់កាកបាទក្រហមដូច្នេះបើយើងគិតទៅថ្ងៃហ្នឹងមួយគ្រូសាទទួលបានដល់ទៅ10មួយលាន4សែនហើយទឹកលុយជាឡើងហើយលើផ្នែកខាងសម្ភារៈទាំងពេទ្យទាំងគ្រូទាំងគ្រូសាទទួលបានដូចដូចគ្នាអាទាំងយុទ្ធជនពិការទទួលបានដូចដូចគ្នារួមមានទឹកក្រូចនោះមកកែត្រីខ12កំប៉ុងមីមកកែប៊ីចេង1គីឡូប្រេងឆា5លីត្រស្ករស5គីឡូអំបិលយោត10គីឡូភួយពោះគោ1សរុង2ក្រម៉ា2មុងនីឡុង1អង្គរចំនួន50គីឡូក្រាមអានឹងសម្រាប់ដោយគ្នានៃជនពិការគ្រូពេទ្យហើយនឹងណែគ្រូពេទ្យគ្រូពលានមិនយកទៅជនពិការឥឡូវសម្រាប់អ្នកជំងឺដែលកំពុងសម្រាកនៅមណ្ឌលសុខភាពចំនួន15អ្នកក្នុងម្នាក់ថវិកា100,000រៀលបន្ថែមលើនោះគឺមានទឹកក្រូចមួយកែមីមួយកែប្រេងឆា5លីត្រសរុប1ស្ករស5គីឡូហីខ្ញុំអានបញ្ជាក់លេខគេដាក់អញ្ចឹងហីធ្វើអញ្ចឹងស្ករស5គីឡូទឹកដោះគោឆៅ24កំប៉ុងខុសផ្លែកត្រង់ថាគាត់មានទឹកដោះគោឆៅប៉ុណ្ណឹងគេទៅប៉ឹងអ្នកជំងឺតៃខ12កំប៉ុងប៊ីចេង1គីឡូកម៉ា1គីឡូបើសិនជាហើយតម្លៃគួងជើង4ប្រមាណប្រមាណទេណាបតាទៅទៀតជូនសាលាបឋមសិក្សាទៀបបាញ់សែនជ័យគូលែនថវិកា500,000រៀលជូនមណ្ឌលសុខភាព2លានរៀលជូនមជ្ឈមណ្ឌលអភិវឌ្ឍយោធិនពិការ317គូលែន5លានរៀលជូនក្រុមតន្ត្រីសម័យថវិកា1លានរៀលជូនសាលាស្រុកប្រាសាទបាគង1លានរៀលជូនសាលាស្រុកបន្ទាយស្រី1លានរៀលជូនសាលាស្រុកសូននិគមថវិកា1លានរៀលអញ្ចឹងយើងនៅតំណយើង3មុំ3មុំប្រាសាទបាគងតាទីស្រីនិងសូនីគុំវា3មុំនៅកន្លែងហ្នឹងអារ៉ាមសខេងពិនិត្យមើលផងអំពីការបង្កើតភូមិនេះបង្កើតទៅជាភូមិហ្នឹងជារដ្ឋបាលបង្កើតបើមិនតាន់បង្កើតទៅរៀបចំបែបបទដើម្បីបង្កើតឲ្យចេញជាភូមិហើយដល់ពេលបោះឆ្នោតខាងមុខគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏ទៅដាក់អាណៃមណ្ឌលបោះឆ្នោតមណ្ឌលបោះឆ្នោតដែរយើងទៅបង្កើតទៅតាមបែបបទនីតិវិធីរដ្ឋបាលដែលមានចែងក្នុងច្បាប់ទៅដើម្បីបង្កើតទៅជាភូមិជាភូមិមានតំណែងទៅចុះឲ្យសូមមេត្តាអភ័យទោសជាមួយនឹងការនិយាយប្រប៉ាច់ប្រប៉ោចច្រើនណាស់ហើយខ្ញុំត្រូវត្រឡប់ទៅពេញវិញដែរអីនិយាយវិញមិននិយាយខ្លីណាស់អ្នកស្ដាប់ចង់ហត់ប៉ុន្តែមិនហត់ជាងអ្នកចូលនិយាយទៅអូតែយើខ្ញុំតាតេសជួនពិការអត់បាននាំមកឯងនេះខ្ញុំមកតាមក្រោយសម្រាប់យុទ្ធជនពិការហើយមានស្អីយើមើលទៅឥឡូវខ្ញុំសុំសួរមួយជុំក្រោយអ្នកមានកូនមួយមានប្រមាណអ្នកលើកដៃកូនមួយអើដាក់ចុះអ្នកមានកូនពីរតែណាបាក់ចោះអ្នកមានកូន3
บ้านดาจอเนี่ยเมียนโกมูนดาจอเนี่ยเมียนโกมแผนเนี่ยเมียนโกดาจอดาจอเนี่ยเมียนโกมประมุ่ยดาจอเนี่ยเมียนโกมประปลสบายจ้อเนี่ยเมียนโกมประไบเบอร์ของชอได้เบอร์บุกของชอได้เบอร์ประไบแต่มันได้แต่มันได้ดาจ้อអ្នកមានកូន9ហើយអ្នកមានកូន10អូអស់ទៅ8ហ៎កូនទៅហើយកតាកម្មហ៎ឥឡូវខ្ញុំក៏ឲ្យហេតុបន្ទោសពីណាដែរការខ្លួនខ្ញុំនឹងគឺថាវា5ដែរហើយ5នឹងគឺថា310ខែ1 310ខែ1កូនចៅគឺកូនខ្ញុំស្រួលហប់កាលខែ9 1ទៅកាលខែ10 1ទៅកាលខែ11 1ទៅខែ12 1ទៅកូន4បាទលុយកាក់ក្បាតក្រហម126កោសាតែចាំតែចាំយើងអើហើយមានផាត់មកទទួលណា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 ហើយចាំចុះទៅចែកហើយអរគុណជាមួយនឹងការចូលរួមទាំងអស់ហើយសង្ឃឹមថាបងប្អូននៅជុំវិញនេះរួមសាមគ្គីជាមួយនឹងធ្វើម៉េចឲ្យមានការអភិវឌ្ឍទៅទាំងអស់គ្នាទាំងផ្នែកនៅក្នុងនេះទាំងផ្នែកនៅខាងក្រៅហើយបំផុតគឺមានចំណែកដែលពាក់ព័ន្ធជាមួយនឹងវិស័យអប់រំសិក្សាធិការនិងវិស័យសុខាភិបាលក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធហើយខ្ញុំស្នើឲ្យមានការសិក្សាអំពីថាតើការចាក់កស៊ូពីផ្លូវជាតិលេខ67រហូតមកដល់ហើយណាបានត្រឹមនឹងណាចាក់ចូលមកដល់កណ្ដាលតំបន់រដ្ឋបាលនេះគឺថាតើវាត្រូវអស់លុយប្រមាណហើយប្រគល់ឲ្យក្រសួងអភិវឌ្ឍន៍ជំនបត្តិធ្វើតម្រង់ទៅដោយសារក្រសួងអភិវឌ្ឍន៍គាត់ធ្វើគ្រឹះស្រាប់យ៉ាងយើងសិក្សាមើលដើម្បីយើងអាចលើកគម្រោងនឹងដាក់បញ្ចូលទៅក្នុងឆ្នាំ2012ដើម្បីឲ្យមានផ្លូវហ្នឹងគឺថាស្រុកចេះដល់ឃើញថាផ្លូវវាល្អគេចូលមកចេះក្រសួងសុខទុក្ខដល់ផ្លូវយកបាក់គេគេមិនចូលមកមិនចូលមកយ៉ាងទេយើងអាចចាក់ក្រសួងនៅពេលក្រោយហើយចុងបញ្ចប់ជាមួយនឹងការប្រកាសសម្ពោធដាក់ឲ្យប្រើប្រាស់នៅមជ្ឈមណ្ឌលជនពិការ7317គូលេនសៀមរាបនឹងផែនការប្រកាសបន្តផែនការអនុវត្តបន្តខ្ញុំសូមជូនពរចំពោះឯកឧត្តមលោកជាអស់លោកលោកស្រីបងប្អូនជនរួមជាតិអាចពិសេសបងប្អូនជនពិការទាំងអស់សូមប្រកបដោយពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្រាគ្រាសូមអរគុណជាមួយនឹងអំណោយម៉ូតូចំនួន17គ្រឿងនិងសម្ភារៈថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ចែកជូនដល់គ្រូសាយុទ្ធិនពិការនិងលោកយាយលោកតាប្រជាប្រដ្ឋចូលរួមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបានអញ្ជើញទស្សនាសមិទ្ធផលនានានៃមជ្ឈមណ្ឌលយោធិនពិការសម្ដេចនាយកហ៊ុនសែនគូលែនសៀមរាបនេះផងដែរសមិទ្ធផលកសាងនៅមជ្ឈមណ្ឌលយោធិនពិការសម្ដេចនាយកហ៊ុនសែនគូលែនរួមមានផ្លូវមេដីក្រហម3ខ្សែប្រវែង8287ម៉ែត្រផ្លូវរងដីក្រហមចំនួន34ខ្សែប្រវែង14500ម៉ែត្រលូផ្លោះចំនួន1កន្លែងរោងម៉ាស៊ីន20កាវេអា1កន្លែងខួងអណ្ដូងចំនួន2កន្លែងផ្ទះប្រចាំការ1ខ្នងជើងទម្រស៊ីតែនទឹក10ម៉ែត្រគឺរៀបចំទយោបណ្ដាញចែកចាយទឹកជីកប្រព័ន្ធប្រឡាយ
កាប់ឆ្កែនិងឈូសឆាយទីតាំងមជ្ឈមណ្ឌល338ហិកតាសាងសង់ផ្ទះយោធិនពីការចំនួន120ខ្នងសាងសង់រោងជាងចំនួន2ខ្នងអគាររដ្ឋបាល1ខ្នងមណ្ឌលសុខភាព2ខ្នងសាលាបុណ្យ1ខ្នងកុដិនិងផ្ទះយាយជី2ខ្នងទីចាត់ការសាលាបឋមសិក្សា1ខ្នងអគារថ្នាក់រៀនចំនួន2ខ្នងបង្គន់អនាម័យចំនួន6បន្ទប់ស្លាកមណ្ឌលនិងស្លាកសាលារៀនបំពាក់សង្ហារឹមឧបករណ៍ផ្សេងផ្សេងស្រះទឹកលក្ខណៈគ្រួសារចំនួន80ស្រះផ្ដល់ពូជកូនឈើហូបផ្លែជែកស្វាយដូងក្រអូបឬសីស្រុកក្រៅពីនេះកងវិស្វកម្មបានសម្រួលដល់ការជួសជុលផ្លូវចូលមណ្ឌលបានចំនួន 7,500 ម៉ែត្រក្នុងគម្រោងឆ្នាំ2012ក្រសួងអភិវឌ្ឍជនបទដោយការចំណាយសម្រាប់ការកសាងនិងរៀបចំភូមិលំនៅឋានចំនួន55ខ្នងទៀតក្រោយពេលអាជ្ញាធរដែនដីបានដោះស្រាយចាត់ចែងផ្ដល់ឲ្យនៅដីចំនួន450ហិកតាសម្រាប់កសាងជំហានទី2តាមលិខិតលេខ309សចណថ្ងៃទី28ខែមេសាឆ្នាំ2011ជាបន្តទៀតបន្តហើយពីពី